ចាសសូមជម្រាបសួរនិងសូមស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube AMTT ចានៅពេលនេះផងដែរនឹងខ្ញុំមានព័ត៌មានសិល្បៈជាច្រើនដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកនាងដើម្បីជ្រាបចាសចាសសម្រាប់ព័ត៌មានទី1នេះដែរគឺដាក់ចំណងជើងថាចាសសុខវិសាស្រាប់តែភ្ញាក់ចាភ្ញាក់ផ្អើលរឿងមួយដែលនាងខានធ្វើយូរហើយចាចឹងរំលឹកដល់រឿងរ៉ាវដ៏សែនវែងឆ្ងាយរវាងតារាប្រុសលោកសូណូកំពុងតែសាងភាពល្បីនិងតារាស្រីសុះវិសាកំពុងមានប្រជាប្រិយភាពនាពេលបច្ចុប្បន្ននេះកាលទៅចូលហង្សមាសដំបងនាងសុះវិសាបានល្បីខ្លាំងបាត់ចម្រៀងឆ្លងឆ្លើយជាមួយសូណូប៉ុន្តែក្រោយមកអ្នកទាំងពីរហាក់ឃ្លាតគ្នាទោះនៅទ្រនំរួមគ្នាក៏ដោយប៉ុន្តែឱកាសដ៏កម្រដែលអ្នកគ្រប់គ្រងចង់ឃើញនោះស្រាប់តែត្រូវបានលេចឡើងជាថ្មីដោយត្រូវតារាស្រីម្ចាស់បតកុំលើកទូរស័ព្ទគេពេលនៅក្បែរអូនបានបង្ហើបដោយក្តីរំភើបចាពើបគ្នាជាថ្មីនឹងក្តីរលឹកថាបែបខានជួបយូរលើគណនី Facebook អមដោយរូបភាពស្និទ្ធស្នាលថាបន្ទាប់ពីខានចាប់ដៃគូច្រៀងជាមួយបងសូណូអស់រយៈពេលជាច្រើនឆ្នាំមកពេលនេះអ្វីៗចាប់ដើមសារជាថ្មីបែបបត់ចាតសាច់រឿង version នឹងប្រុស version ចាហើយនឹងស្រីតើបងប្អូនអាចទីបានទេថាថ្ងៃនេះយើងកំពុងថត MV បត់អ្វីចាបានតែកត់ខានជួបគ្នាយូរហើយតាំងពីចូលដំបូងចារហូតដល់ឥឡូវនេះទើបតែមានបត់ចម្រៀងចាចេញថ្មីដែលជាបត់ឆ្លើយឆ្លងរបស់គាត់នឹងម្ដងទៀតចាជាមួយនឹងលោកសូណូចាអញ្ចឹងប្រិមត្តយើងគាត់ជាទន្ទឹងចង់ដឹងហើយថាបើគាត់នឹងថត MV អ្វីចាអញ្ចឹងលោកអ្នកនឹងបានជ្រាបតាមជាអបចាផលិតកម្មរស្មីហងមាសចាអញ្ចឹងឥឡូវនេះយើងបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថាហងឧត្តមនីសំងំក្នុងត្រនំចាស់កាន់តែខាចឱកាសចេញបទថ្មីចាអញ្ចឹងយើងឃើញថាមួយរយៈនេះចាគឺដូចជាស្ងាត់ចាជាមួយនឹងតារាចម្រៀងហងឧត្តមនីដែលគាត់មិនសូវជាឃើញលេចឮនៅបទចម្រៀងថ្មីថ្មីរបស់គាត់ណាចាតារាចម្រៀងក៏ក្រៅជាថ្មីអំឡុងឆ្នាំ2011ហងឧត្តមនីហាក់ស្ងប់ស្ងាត់និងបាត់មុខបន្តិចម្ដងបន្តិចម្ដងពីការប្រគំតន្ត្រីនិងតាមកញ្ចក់ទូរទស្សន៍ព្រោះលោកមិនសូវសម្បូរបទចម្រៀងចេញថ្មីទេពោលគឺយូយូចេញមួយបទហើយបទនោះទៀតសោតក៏មិនបានផ្ទុះក៏ក្រើកផ្អើលដល់ស្រទាប់មិត្តយុវវ័យផងដែរតួយ៉ាងបទឈប់ស្រឡាញ់មនុស្សប៉ោឡែដូចបងទៅដែលចេញ Full MV តាំងពី3ខែមុនមានអ្នកចូលទស្សនាក្នុង Channel YouTube Sunday ត្រឹមតែ780,000ដងខណៈដែលបទគ្មានអ្នកណាកែចិត្តបងទេរបស់បុត្រសីហាត្រឹមតែមួយសប្តាហ៍មានអ្នកទស្សនាជាង5,000,000ដងឯណោះបន្ទាប់ពីចេញបទឈប់ស្រឡាញ់មនុស្សប៉ោឡែដូចបងទៅមកទល់ពេលនេះហងឧត្តមនីមិនទាន់បានចេញបទថ្មីនៅលើទីផ្សារទេដែលប្រភពប្រាប់ថាតារាច្រើនពេកចេញបទចម្រៀងមិនទាន់កុំអន់ស្រពន់ចិត្តក្នុងនោះគេមកឃើញថាតារាចំណូលថ្មី Sunday ប្រមាណជិត10នាក់ដែលរួមមានជ័យសាវ៉ាត់នាងគុនធាបូទីចាស់នុសាវរីបរិញ្ញាឆៃយ៉ានិងមីស្ទ័រវ៉ៃដែលជាដើមហេតុធ្វើឲ្យតារាចម្រៀងចាស់ៗមួយចំនួនមិនសូវលេចមុខតែសម្រាប់សុកពិសីនិងឆៃវរៈយុទ្ធគឺត្រូវបាន Sunday លើកដំកើងដដែលចាចានេះរឿងរ៉ាវមួយទាក់ទងទៅនឹងតារា Sunday ចាលោកហងឧត្តមនីដែលគាត់ហាក់ស្ងាត់ចាមិនសូវជាមានបទថ្មីសម្រាប់ចេញចាចាឥឡូវនេះបញ្ចប់ហើយយើងបន្តជាមួយនឹងព័ត៌មានសិល្បៈយើងមួយទៀតដែលដាក់ចំណងជើងថាចាឆយីបញ្ចេញសារប្រតិកម្មទៅលើអ្នកដែលពូកែរិះគន់យុវតីសាក់នៅលើខ្លួននៅលើបណ្ដាញសង្គមមានការចែករំលែកនៅរូបភាពពីសញ្ញាដែលយុវតីពីរនាក់បានធ្វើការសាក់នៅលើខ្នងដែលបង្ហាញនូវភាពស្រស់ស្អាតនិងបង្ហាញនូវការស្រឡាញ់ចំពោះសិល្បៈនៃការសាក់ភ្លាមនោះក៏ទទួលបានការរិះគន់យ៉ាងខ្លាំងខណៈនោះក៏ឃើញថាតារាសម្ដែងអ្នកនាងឆយីបញ្ចេញសារប្រតិកម្មទៅអ្នកដែលពូកែរិះគន់វិញថាគេសាក់លើខ្លួនគេស្បែកគេគេឈឺគេអាចទ្រាំបានដោយសារការចុះចិត្តស្រឡាញ់សាក់យើងមិនចុះចិត្តយើងកុំថាឲ្យគេជាមនុស្សមិនល្អវិតម្លៃគេគ្រាន់តែការសាក់ប៉ុណ្ណឹងកុំវេចញ៉ៃកុំដៀលគេកុំប្រមាថគេកុំទើសគេយកពេលទៅការពារកូនចៅផៅសន្តានឲ្យបានល្អជាមនុស្សមានប្រយោជន៍ក្នុងសង្គមល្អជាងទៅដេកចាំអង្គុយវិភាគចារឿងរបស់គេតារាសម្ដែងរូបនេះក៏បានបន្ថែមទៀតថាសង្គមនេះគេហៅថាសង្គមវេចញ៉ៃសង្គមវិភាគសង្គមតែស្គរគ្មានការគិតខ្លួនឯងចាំតែហាយអើតាមគេអ្នកខ្លះល្អជាក៏គ្មានសាក់ទេចោឆក់ប្លន់លួចញៀនថ្នាំដើរបោកគេមិនបញ្យកទៅវិភាកផង
ថាពួកនេះមុខមាត់ស្អាតបាតអត់មានសាក់ទេមិនបានខ្លាចជាចៅនឹងញៀនឆ្នាំនិយាយរួមអ្នកខ្លះទំនេរពេកអត់អ្វីធ្វើអង្គុយតែវិភាគរឿងគេអាក្រក់នឹងយ៉ាងណាការលើកឡើងរបស់តារាស្រីរូបនេះហាក់ចង់បង្ហាញឲ្យមហាជនឃើញមិនត្រូវចាប្រើពាក្យសម្ដីមិនសមរម្យទេទោះបីជាគេចង់ធ្វើអ្វីក៏ជារឿងរបស់គេចាអញ្ចឹងការសាក់នេះដែរគឺគាត់ដាក់ថាអ្នកម្ដាយចាសាក់នៅខាងក្រោយណាចាបានប្រហែលជាគាត់ចង់បង្ហាញថាគាត់ស្រឡាញ់ចាអ្នកមានគុណរបស់គាត់ខ្លាំងចាហើយនារីម្នាក់ទៀតនេះគឺគាត់សាក់ចាយន5ជួរនៅខាងក្រោយចាអញ្ចឹងឥឡូវនេះឃើញថានិយមចាយុវវ័យយើងភិកច្រើនក៏គាត់និយមក្នុងការសាក់ថាបរោះឬក៏នារីនោះទេចាចាឥឡូវសូមបញ្ចប់តទៅទៅនឹងរឿងរ៉ាវចារបស់ចាតារារបស់យើងចាគឺនឹងឆយីចារគាត់បានបញ្ចេញសារប្រតិកម្មទៅលើអ្នកដែលពូកែចាខាងការរិះគន់ទៅលើការសាក់អញ្ចឹងសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាគឺដាក់ចំណងជើងថាចាអញ្ចឹងព័ត៌មាននេះដែរគឺដាក់ចំណងជើងថានៅសូនីតាបញ្ចេញសារផ្លាយផ្លាយក្រោយធ្លីដំណឹងថាបង្កាត់ភ្លើងស្នេហ៍ជាមួយលោកទឹកថាវរិតក្រៅពីលេចលឺនៅខ្យល់ព្យុះព័ត៌មានអាស្រូវស្នេហារបស់តារាសម្ដែងស្រីស្អាតនៅសូនីតាបច្ចុប្បន្នកំពុងបង្កាត់ភ្លើងស្នេហ៍យ៉ាងផ្អែមល្ហែមជាមួយនឹងអ្នកដឹកនាំកម្មវិធីទូរទស្សន៍ដល់ល្បីដែលតែងតែមានគូស្នេហ៍ជាតារាស្រីល្បីល្បីកន្លងមកគឺលោកទិដ្ឋាវរិទ្ធស្រាប់តែតារាសម្ដែងស្រីរូបនេះហាក់មានប្រតិកម្មភ្លាមភ្លាមនឹងបានបង្ហោះសារប្លែកប្លែកតែម្ដងដែលធ្វើឲ្យមហាជនជាពិសេសអ្នកលេងបណ្ដាញសង្គមមានការចាប់អារម្មណ៍យ៉ាងខ្លាំងស្រីស្រស់សម្រស់បានរៀងរើគួរឲ្យតាក់ទាញក្រសែភ្នែកបរិបរិយកញ្ញានៅសូនីតាបានបង្ហោះសារនៅលើគណនី Facebook របស់ខ្លួនមានអត្ថន័យយ៉ាងដូចនេះថាពេលបានផ្ដាំថាចូលកូនរៀនមើលកំហុសខ្លួនឯងឲ្យច្រើនជាងរៀនមើលអ្នកដទៃទើបកូនអាចឆ្នៃជីវិតឲ្យកាន់តែជោគជ័យកូនរៀនបើកចិត្តឲ្យទូលាយទទួលយករឿងគ្រប់យ៉ាងព្រោះបើកូនកាន់តែខ្ពស់គឺកូនកាន់តែត្រូវខ្យល់បក់ខ្លាំងកូនត្រូវញញឹមទទួលយកសេរីសុស្ដីអ្វីដែលជាអពមង្គលចូលកូនជៀសឲ្យឆ្ងាយយ៉ាងណាមិញការលើកឡើងបែបនេះពីសំណាក់តារាសម្ដែងស្រីស្រស់សម្រស់បានកញ្ញាមានសូនីតាបន្ទាប់ពីនាងត្រូវបានគេទម្លាយថាបានបង្កាត់ភ្លើងស្នេហ៍យ៉ាងស៊ីជម្រៅជាមួយអ្នកដឹកនាំកម្មវិធីទូរទស្សន៍លោកទិដ្ឋាវរិទ្ធតាមរយៈសាររបស់កញ្ញានៅសូនីតានេះផងដែររឹតតែធ្វើឲ្យមហាជនកាន់តែសង្ស័យថានាងអាចមានទំនាក់ទំនងស្នេហាពិតប្រាកដជាមួយនឹងលោកទិដ្ឋាវរិទ្ធព្រោះគ្រាន់តែមានព័ត៌មានចេញភ្លាមកញ្ញានៅសូនីតាហាក់បញ្ចេញប្រតិកម្មភ្លាមភ្លាមតែម្ដងបើទោះបីជានៅសូនីតានិងផលិតករប្រុសដែលឆ្វាក់តែតារាសម្ដែងស្រីល្បីល្បីលោកទិដ្ឋាវរិទ្ធមិនទាន់ចេញមុខទទួលស្គាល់និងនៅតែព្យាយាមលាក់បាំងពីទំនាក់ទំនងនេះក្តីសូមជម្រាបផងដែរថាចាសសូមជម្រាបផងដែរថាអ្នកនិយមតាមដានសកម្មភាពរបស់អ្នកសិល្បៈបានធ្វើការកត់សម្គាល់ឃើញថាអ្នកដឹកនាំកម្មវិធីទូរទស្សន៍ដល់ល្បីតែតែងតែមានគូស្នេហ៍ជាតារាស្រីល្បីល្បីកន្លងមកគឺលោកទិដ្ឋាវរិទ្ធបច្ចុប្បន្នកំពុងបង្កាត់ភ្លើងស្នេហ៍យ៉ាងផ្អែមល្ហែមជាមួយនឹងតារាសម្ដែងស្រីស្អាតនៅសូនីតាទោះបីជាគូស្នេហ៍មួយគូនេះមិនទាន់បង្ហាញទំនាក់ទំនងជាសាធារណៈនិងផ្លូវការក្តីប៉ុន្តែរាល់សកម្មភាពដែលលោកទិដ្ឋាវរិទ្ធនិងនៅសូនីតាធ្វើកន្លងមកមានដូចជាបណ្ដាគ្នាទៅចូលរួមពិធីផ្សេងទៀតប្រៀបបាននឹងគូស្នេហ៍ថ្មីថ្មោងត្រូវបានគេប្រមាញ់តាមជានិច្ចសកម្មភាពទាំងនេះត្រូវបានមហាជនលើកឡើងថាវាបានបញ្ជាក់យ៉ាងច្បាស់ថាអ្នកទាំងពីរកំពុងសាងស្នេហ៍ជាមួយគ្នាក្នុងលក្ខណៈស៊ីជម្រៅទៅហើយការលើកឡើងបែបនេះបន្ទាប់ពីមហាជនមើលឃើញថានៅក្នុងពិធីមង្គលការមួយលោកទិដ្ឋាវរិទ្ធនិងនៅសូនីតាបានបណ្ដើរគ្នាយ៉ាងបើកចំហដោយមិនញញើតភ្នែកមហាជនដែលចាំតាមដានអ្នកទាំងពីរឡើយព្រោះបន្ទាប់ពីមានការចោះព័ត៌មានថាអ្នកផលិតកម្មវិធីចា៎អ្នកផលិតកម្មវិធីលោកទិដ្ឋាវរិទ្ធកំពុងបង្កាត់ភ្លើងស្នេហ៍ជាមួយនឹងតារាស្រីសម្បូរទ្រព្យស្ដុកចាស់នៅសូនីតារួចមករាល់សកម្មភាពអ្នកទាំងពីរត្រូវបានគេប្រមាញ់បានជាហោហែនិងបានសរបង្ហាញថាពិតជាផ្អែមល្ហែមមិនចាញ់យុវវ័យដតីនោះឡើយចាអញ្ចឹងនេះគឺជារឿងរ៉ាវចាក៏ដូចជាពាក្យចចាមរាមចាតទៅទៅនឹងតារាសម្ដែងស្រីស្អាតរបស់យើងចាគឺនៅសូនីតាប៉ុន្តែរឿងពិតយ៉ាងណាយើងមិនទាន់ដឹងនោះទេចាមិនទាន់បានចេញពីម្ចាស់ខ្លួនគេនោះទេច
ចាចឹងឥឡូវនេះយើងបន្តមកជាមួយនឹងព័ត៌មានសិល្បៈយើងជាបន្តទៀតចាចឹងយើងក៏លើកមកមើលព័ត៌មានសិល្បៈនេះវិញរឿងប្លែកបន្តិចចាហើយអីបានជានាងខ្ញុំថាប្លែកចាឥឡូវចំណងជើងគឺដាក់ថាអាណិតណេះគូស្នេហ៍វ័យក្មេងម៉ាដូណាសម្រាប់ទឹកភ្នែកតាម Facebook រៀបរាប់ពីក្តីស្រឡាញ់របស់ខ្លួនដែលធ្វើឲ្យមហាជនសឹងស្រក់ទឹកភ្នែកតាមចាលោកអ្នកស្គាល់ហើយតារាម៉ាដូណាចាដែលគាត់ពូកែខាងកំប្លុកកំ្លែងចាកាយវិការពាក្យសម្ដីរបស់គាត់នេះជាការពិតណាស់បន្ទាប់ពីលោកហេងដែលត្រូវជាគូស្នេហ៍របស់តារាពហុជំនាញចាគឺលោកម៉ាដូណាបានបង្ហោះសារពីទំនាក់ទំនងស្នេហារវាងអ្នកទាំងពីរបានឈានដល់ការមិនចុះសម្រុងគ្នាដែលធ្វើឲ្យមហាជនមានការភ័យផ្អើលជាខ្លាំងជាស្ដែងបយងតាមសារនៅលើបណ្ដាញសង្គមកាលពីម្សិលមិញនេះលោកហេងបានសរសេររៀបរាប់ពីដើមហេតុដែលបណ្ដាលឲ្យទំនាក់ទំនងរវាងអ្នកទាំងពីរកើតមានបញ្ហានឹងគ្នាបែបនេះចំពោះតែការប្រច័ណ្ឌនិងការមិនយល់ចិត្តគ្នាជាច្រើនផងដែរយ៉ាងណាមិញអ្វីដែលរឹតតែធ្វើឲ្យមហាជនមានក្តីអាណិតទៀតនោះស្រាប់តែកាលពីប៉ុន្មានម៉ោងមុននេះគូស្នេហ៍វ័យក្មេងរបស់លោកម៉ាដូណាបានបង្ហោះវីដេអូនិងសរសេររៀបរាប់ថាត្រូវតែចេះទទួលយកការពិតពេលនេះម៉ោងនេះខ្ញុំខ្លាចជាមនុស្សដទៃហើយខ្ញុំក៏ពិបាកទទួលយកអារម្មណ៍មួយនេះខ្លាំងបំផុតប៉ុន្តែនៅលើលោកនេះអ្វីក៏អាចកើតឡើងបានដែរខ្ញុំយំនៅពេលនេះបញ្ជាក់ថាខ្ញុំនឹងរឹងមាំនៅថ្ងៃបន្ទាប់ហើយទឹកភ្នែកបរិសុទ្ធម្នាក់នេះគឺជាការបញ្ជាក់ពីក្តីស្រឡាញ់ពិតប្រាកដមិនមែនជាការស្រឡាញ់បោកប្រាស់នោះទេអរគុណចំពោះការបារម្ភពីសំណាក់បងប្អូនសិល្បៈក៏ដូចជាមិត្តរួមការងារទាំងអស់ដែលបានខ្វល់ខ្វាយពីខ្ញុំខ្ញុំនឹងបោះជំហានបន្តទៀតឲ្យការតស៊ូដែលនេះជានេះបានធ្វើឲ្យទស្សនាជាច្រើនសឹងតែស្រក់ទឹកភ្នែកតាមចារុកលោកទៅហើយជាមួយគ្នានេះដែរក៏មានមហាជននិងប្រិមិត្តចា friend ដែលជាអ្នកគ្រប់គ្រងគូស្នេហ៍មួយគូនេះបានផ្ញើសារលើកទឹកចិត្តនិងបានផ្ដល់កម្លាំងចិត្តហើយលើពីនេះទៅទៀតនោះគេក៏សង្ឃឹមថាគូស្នេហ៍មួយគូនេះនឹងរកដំណោះស្រាយនិងត្រឡប់មកស្រឡាញ់គ្នាសាជាថ្មីផងដែរចាចាំបានថាគាត់ជាចាបរិយាគាត់ស្រឡាញ់ភេទដូចគ្នាចាម៉ាដូណាហើយនឹងសង្គូស្នេហ៍របស់គាត់នឹងចាអញ្ចឹងយើងក៏មានវីដេអូផងដែរចាប៉ុន្តែមុននឹងផ្ដល់ជូននៅវីដេអូរួមនឹងខ្ញុំផ្ទាល់ក៏សូមអរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកនាងចាហើយនឹងខ្ញុំនឹងមានព័ត៌មានថ្មីថ្មីសម្រាប់វីដេអូក្រោយៗទៀតចាជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបានជ្រាបចាប៉ុន្តែនៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះចាអរគុណហើយសូមជូនពរសុខភាពល្អនិងសំណាងល្អ